កូនលីរសាទុកអាហារដែលគ្មានចំនួនក្រោយមិនដែលដឹងចេកដែលទិញពីផ្សារពេលញ៉ាំមិនអស់ទុកតែ2ថ្ងៃខូចបាត់ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកដទៃដេកមួយយកក្រដាសជូតមាត់រុំកូរចេកទាំងមូលបន្ទាប់មកបាញ់ទឹកឲ្យវាជាប់ជិតល្អរួចយកថង់ប្លាស្ទិកចំវាដើម្បីកុំឲ្យត្រូវខ្យល់វិធីនេះអាចទុកចេកបាន20ថ្ងៃក៏មិនខូចដែរ2ផ្លែប៉េងប៉ោះទើបតែទិញមិនបាច់លីងទេគ្រាន់តែជូតសម្អាតសម្បកខាងក្រៅរួចធ្វើដូចខ្ញុំអីចឹងយកមកបិទកន្លែងដែលរីកចេញរួចហើយយកស្កុតខ្លាមកបិទពីលើវិធីនេះទុកមួយអាទិត្យក៏មិនខូចដែរ3បង្រៀនអ្នកពីវិធីរក្សាទុកខ្ទឹមស្ដាក់អំបិលនិងស្លឹកតែរួចបិទឲ្យជិតរក្សាទុកបានកន្លះឆ្នាំនៅតែស្រស់4ត្រៀមកំប៉ុងទឹកសុទ្ធបែបនេះយើងយកបង្កងដាក់ចូលម្ដងមួយពេលដាក់ពេញហើយចាក់ទឹកចូលក្នុងកំប៉ុងមិនចាំបាច់ចាក់ទឹកឲ្យពេញពេកទេទុកចន្លោះបន្តិចរួចវិសគម្របដាក់ក្នុងទូទឹកកកសម្រាប់រក្សាទុកកូរខ្ទឹមតូចដែលញ៉ាំមិនអស់យកស្គរខ្ទឹមទៅត្រាំទឹកស្អាតឲ្យសើមប្រើក្រដាសជូតមាត់រុំរស់ហើយដាក់ចូលក្នុងទូទឹកកករបៀបនេះទុកបានកន្លះខែនៅតែស្រស់ឥឡូវទិញច្រើនពេកញ៉ាំមិនអស់គួរធ្វើដូចម្ដេចត្រៀមខ្ទឹមស្ពីដុំដាក់សងខាងឥឡូវបន្ទាប់មកយកផ្លាស្ទិកគ្របពីលើចុងក្រោយដាក់ឥឡូវចូលក្នុងទូទឹកកកទៅទុកប៉ុន្មានថ្ងៃក៏នៅតែស្រស់ដែរស្វាយដែលទិញបានថោកតែមិនទាន់ទុំយកវាទៅកប់នៅក្នុងអង្ករវាអាចជំរុញឲ្យទុំបានយ៉ាងលឿននំប៉័ងញីនឹងដុះផ្សិតលួចដាក់កូរស្បៃសេឡឺរីមួយក្នុងថង់ពេចខ្ចប់ឲ្យជិតវានឹងមិនងាយដុះផ្សិតទេតាមដានខ្ញុំដើម្បីរៀនល្បិចតូចក្នុងជីវិតបានកាន់តែច្រើន